សួស្តីបងប្អូនអរគ្នាមានបងប្អូនយើងឆាតមកខ្ញុំច្រើនអ្នកដែរតាក់ទងជាមួយនឹងរឿងបញ្ហា plugin ជាមួយនឹងកម្មវិធី FL Studio ដោយសារតែFL Studio ចាប់ពី version 20ឡើងទៅគឺវាអត់មានកន្លែង VST plugin ទេណានេះកន្លែងពេលដែលយើងមកស្ដាំបន្ទាប់មកយើងចូល open file location នេះណាចឹងវាអត់មានទេណាអត់មានកន្លែង VST ទេណាហើយយើងផាសកន្លែងនេះក៏វាអាចនឹងអត់ស្គាល់ណាបងប្អូនណាកន្លែងនេះកន្លែង plugin នេះណាវាអត់ស្គាល់ណាចឹងយើងត្រូវមានវិធីសាស្ត្រផ្សេងណាបងប្អូនយើងអត់អាចផាស plugin នៅក្នុងនឹងបានទេណាអានេះខ្ញុំផាសសាកមើលហើយដាក់ plugin នេះសាកមើលគឺវាអត់ស្គាល់ទេណាចឹងវិធីសាស្ត្រគឺបងប្អូនចូលមកTry C របស់យើងមកណា Try C បងប្អូនចូលមក Try C មកបន្ទាប់មកបងប្អូនយកprogram file ណា program file អូខេបន្ទាប់មកបងប្អូនយកពាក្យថា common file នេះ common file នេះបងប្អូនណាយកពាក្យ common file បន្ទាប់មកបងប្អូននេះឃើញ VST 2នៅខាងក្រោម VST 2 VST 3ចឹងបងប្អូនអាចផាសនៅក្នុងនឹងបានណាផាសនៅក្នុង VST មួយណាក៏បានប៉ុន្តែយកល្អផាសក្នុង VST 2ណាល្អជាងវាចាប់បានជាងណាអា VST 3នេះក៏វាចាប់អត់បានដែរណាពេលខ្លះវាបានពេលខ្លះវាអត់ប៉ុន្តែអា VST 2នេះគឺចាប់បាន 100% ណាអញ្ចឹងបងប្អូនដែលមានបញ្ហាសាកធ្វើតាមហ្នឹងទៅខ្ញុំអត់ដែលបានធ្វើវីដេអូប្រាប់បងប្អូនទេហើយបងប្អូនយើងឆាតមកច្រើនក៏ខ្ញុំនឹកឃើញបានធ្វើទៅណាអញ្ចឹងបងប្អូនផាសក្នុងហ្នឹងមកគ្រប់VST ទាំងអស់សូមបញ្ជាក់ VST មិនមែន sound effect ទេណាមិនមែន kick drum ឬក៏ snare អីផ្សេងទេណា VST អញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនសាកល្បងទាំងអស់គ្នា